សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកនិយាយអំពីការវិនិយោគទុននៅក្នុងក្រុមហ៊ុន Energy ដែលជាក្រុមហ៊ុន រ៉ែ អឺក្រុមហ៊ុននេះមានឈ្មោះថា UUU អឺនេះជាក្រុមហ៊ុនមួយដែលនៅក្នុងរដ្ឋ Colorado ដែលមាន employee ដ៏ច្រើនដែលមានដល់ទៅ13,000នាក់បងប្អូនក្រុមហ៊ុននេះគឺគេបានរករ៉ែយកមកលក់នៅក្នុងទីផ្សារ already ជាហើយលក់អឺដែលមានអឺប្រាក់ចំណេញដល់ទៅ62%បងប្អូនហើយគេនឹងគេកំពុងតែជីករកនៅក្នុងរដ្ឋ Arizona ហើយនិង Utah បន្ថែមទៀតគេបានបញ្ជាក់ថានៅក្នុងថ្ងៃអនាគតនៅក្នុងឆ្នាំ2027ដល់2032គេនឹងជីកបានចំនួនរ៉ែនៅក្នុងដីនឹងដល់ទៅ78ម៉ឺន78ម៉ឺននិង88ម៉ឺនតោននេះជាចំនួនដ៏ច្រើនបំផុតដែលលក់នៅក្នុងទីផ្សារបងប្អូនបើសិនជាគេជីកលក់បានដល់ចំនួនហ្នឹងមែនក្រុមហ៊ុននេះនឹងកើនប្រាក់ចំណូលយ៉ាងច្រើនហើយក្រុមហ៊ុននេះគឺមានតម្លៃនៅក្នុងភាគហ៊ុនរ៉ែឥឡូវហ្នឹងគឺមានតម្លៃតែ19ដុល្លារ19ដុល្លារគឺមិនថ្លៃទេបងប្អូនហើយខ្ញុំទិញតាំងពីចំនួនមាន14ដុល្លារ15ដុល្លារខ្ញុំទិញតាមដំណាក់កាលបងប្អូន so ពេលណាវាអឺវាចុះចឹងខ្ញុំទិញថែមអញ្ចឹងណាបងប្អូនហើយម្យ៉ាងទៀតក្រុមហ៊ុននេះគឺទៅថ្ងៃអនាគតខ្ញុំគិតថាវានឹងឡើងខ្លាំងដោយសារអីឥឡូវនេះពួកយើងគឺរំពឹងទៅលើប្រទេសចិនហើយនិងរុស្ស៊ីដើម្បីឲ្យគេលក់ uranium នឹងឲ្យបងប្អូនជារ៉ែក្រោមដីព្រោះយើងត្រូវការវាយកមកប្រើនៅក្នុង AI ហើយសហរដ្ឋអាមេរិកគឺត្រូវការប្រើនឹងពិភពលោកត្រូវការប្រើ AI ច្រើនបើសិនជាយើងខ្វះ AI ខ្វះ uranium ហ្នឹងពួកយើងមិនអាចធ្វើ AI បានទេដល់អញ្ចឹងទៅឥឡូវហ្នឹងគេទិញពីស្រុកចិនហើយនិងស្រុកផ្សេងផ្សេងយកមកដើម្បីមកផ្គត់ផ្គង់យើងអញ្ចឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកហ្នឹងគេជំរុញឲ្យក្រុមហ៊ុននេះយកអឺអឺរុករករ៉ែបានច្រើនដែលលក់នៅក្នុងទីផ្សារដែលយើងមិនចាំបាច់ទៅពឹងប្រទេសផ្សេងយកមកលក់នៅក្នុងទីផ្សារឲ្យយើងអញ្ចឹងឥឡូវហ្នឹងគេបង្កើតបានហើយហើយក្រុមហ៊ុននេះរវាងឆ្នាំទៅហើយឆ្នាំនេះបងប្អូនគឺខុសគ្នាអឺពាក់កណ្ដាលការដែលខ្ញុំទៅស្គាល់ក្រុមហ៊ុននេះគឺខ្ញុំឃើញតម្លៃវាតែ10ដុល្លារឯងឥឡូវនេះវាឡើងដល់ទៅជិត20ដុល្លារទៅហើយកាលពីប្រហែលខែមុនវាឡើងដល់21បងប្អូនហើយក៏មានបញ្ហាសេដ្ឋកិច្ចរឿងអឺសង្គ្រាមរឿងអីចឹងទៅវាធ្លាក់ចុះបន្តិចប៉ុន្តែក្រុមហ៊ុននេះនឹងអាចឡើងដល់ទៅ25នៅចុងឆ្នាំឬក៏ពាក់កណ្ដាលឆ្នាំនេះវាអាចឡើងដល់25ក្នុងក្នុង share ថោកអញ្ចឹងបងប្អូនបើសិនជាយើងទិញហើយចំណេញបានមួយ share តែ4 5រៀលបើយើងទិញបាន100 200 share អីក៏ច្រើនដែរបងប្អូនគឺចំណេញបានច្រើនខ្ញុំទិញបានច្រើនគ្រាន់បើដែរហើយម្យ៉ាងវិញទៀតអឺនេះជាការគិតរបស់នាងខ្ញុំដែលខ្ញុំគិតអឺក្នុងការវិនិយោគទិញនៅក្នុងក្រុមហ៊ុននេះហើយបើបងប្អូនមានគំនិតល្អល្អអីផ្សេងផ្សេងដែលចង់ជ្រើសរើសក្រុមហ៊ុនផ្សេងដែលបងប្អូនចូលចិត្តនេះជាការជ្រើសរើសរបស់បងប្អូននេះជាការគិតរបស់ខ្ញុំដែលខ្ញុំគិតថានៅក្នុងក្រុមហ៊ុន UUUU នេះគឺជាក្រុមហ៊ុនល្អមួយសម្រាប់ខ្ញុំដែលខ្ញុំគិតថាវានឹងអាចឡើងប្រាក់ចំណេញដ៏ច្រើននៅក្នុងថ្ងៃអនាគតហើយចាស់អឺនៅក្នុងតារយៈពេលតែ2 3ថ្ងៃនេះទេគឺវាឡើងដល់ទៅ4 5ដុល្លារណោះបងប្អូនអញ្ចឹងវាជាជាការចំណេញច្រើនសម្រាប់ខ្ញុំគឺខ្ញុំចំណេញខ្ញុំចូលចិត្តអឺអឺក្រុមហ៊ុននេះខ្លាំងហើយខ្ញុំសង្ឃឹមថានៅថ្ងៃខាងមុខបើសិនជាគេគេជីកបានយកមកចំណាយលក់កាន់តែឆាប់ក្រុមហ៊ុននេះនឹងឡើងកាន់តែលឿនពិតជាល្អមែនទែនខ្ញុំអឺ recommend បងប្អូនតែបើបងប្អូនជ្រើសរើសអីផ្សេងអាហ្នឹងវាជាការជ្រើសរើសរបស់បងប្អូនខ្ញុំមិនអាចបខិតបខំបានទេសូមបងប្អូនទាំងអស់គ្នាតាមការគិតរបស់បងប្អូនទៅចោះសម្រាប់ខ្ញុំខ្ញុំចូលចិត្តអាមួយនេះក្រុមហ៊ុនមួយនេះហើយ ហើយម្យ៉ាងវិញទៀតអឺមានក្រុមហ៊ុនជាច្រើនដែលខ្ញុំទិញហើយខ្ញុំនឹងថតវីដេអូឲ្យបងប្អូនអឺប្រាប់បងប្អូននៅក្នុងថ្ងៃខាងមុខបើសិនជាខ្ញុំជ្រើសរើសឃើញអាមួយណាដែលវាល្អខ្ញុំនឹងអឺផុសនៅក្នុងវីដេអូទៀត so បើបងប្អូនចង់ឃើញវីដេអូរបស់នាងខ្ញុំសូម subscribe ដើម្បីទទួលបានវីដេអូថ្មីៗរបស់ខ្ញុំសូមជម្រាបលា។